លោកអ្នកគ្រូទាំងអស់គ្នាតើដឹងថាដើម្បីថែរក្សានៅកណ្ដាលធានរបស់យើងឲ្យបានល្អហើយកុំឲ្យវាដាមយើងធ្វើឥឡូវខ្ញុំប្រាប់បងប្អូនគឺសម្រាប់ខ្ញុំគឺអត់វាយកសែងរបស់យើងមួយនេះគណៈនេះយើងអាចជ្រក់ទឹកឬក៏អាល់កុលហើយនៅពេលដែលយើងបង្រៀនចប់យើងមិនគួរទុកធ្វើនេះនៅដានហ្នឹងទេយើងគួរតែព្យាយាមជូតទោះបីជាកម្រិតណាក៏យើងត្រូវតែជូតដែរពីមួយថ្ងៃទៅមួយថ្ងៃបើយើងទុកកាន់តែយូរធ្វើនេះវាដុតជាប់នេះអញ្ចឹងពេលដែលយើងមើលទៅគឺអត់ស្អាតទេតែបើយើងព្យាយាមជូតនៅពេលដែលយើងត្រឡប់ទៅមុននឹងយើងទៅផ្ទះវិញក្នុងយើងជាលោកគ្រូអ្នកគ្រូយើងអាចឲ្យកូនសិស្សឬក៏យើងជាគ្រូសម្អាតសម្អាតឲ្យបានច្រើនដងរាល់ថ្ងៃទៅគឺយើងឃើញវាអត់សូវមានស្នាមទេប៉ុន្តែបើយើងលុបប៉ុណ្ណេះហើយយើងទុកស្អែកឡើងប្រកាសជាដាននៅដើមអញ្ចឹងវាពិបាកមែនទេអញ្ចឹងដើម្បីរក្សានៅក្តារខៀនប្រភេទនេះឲ្យបានវានេះមិនមែនកញ្ចក់ទេណាអញ្ចឹងដើម្បីរក្សាប្រភេទក្តារខៀនឲ្យបានយូរគឺទីមួយគឺឧស្សាហ៍សម្អាតគឺជូតនៅពេលដែលយើងត្រឡប់ចេញទៅផ្ទះវិញព្រោះយើងបើយើងទុកយូរវាកាន់តែដានដានឡើងដានឡើងតែបើយើងលុបវាឲ្យស្អាតទៅយើងព្យាយាមលុបវាដោយអត់ធត់ណាអញ្ចឹងនេះយើងឃើញទេអានេះខ្ញុំអត់ប្រើអាល់កុលទេខ្ញុំប្រើទឹកធម្មតាទេអញ្ចឹងយើងព្យាយាមជូតរាល់ថ្ងៃទៅយើងប្រើបានយូរបើយើងអត់ព្យាយាមជូតទេក្តារខៀនរបស់យើងប្រើបានយូរទេអរគុណលោកគ្រូទាំងអស់គ្នា។